ទេវា រ៉ាំរៃឯងធ្ងន់ រ៉ាំរៃ10ឆ្នាំ 10ឆ្នាំចាអាធ្ងន់ផុតហ្នឹងពេលណាថ្មីថ្មីហ្នឹង មុនហត់ហ្នឹងគឺចាស់ បាទតែអាការៈមិនដែរពេល កាលដូចថាវាចេះតែហាយហាយមួយឆាវមួយឆាវខុសអីខុសចឹងរៀក អូ ហើយវាចេះដកហាមហត់ហត់ បាទ ថាយើងកាពះពវៀនអាលៀក លាកខ្លាំង ឲ្យសុងចឹងណា បាទ តែខ្ញុំអត់ហ៊ានសុង អូ ចាដល់ពេលខ្ញុំឃើញលទ្ធផលសាយ អាលាកទាំងកាពះអាលាកទាំងពវៀន ចា ពេលថាអញ្ចឹងហ៎ ចាហើយ មានសុងក៏អត់ដែរសុងដែរ អត់ដែរសុង ហើយការបត់ជើងអីមានបបាក់ឯងមាន ដូចថាបត់ជើងហូបបន្លែឆាវចឹងរៀក តែមានទល់លិមួកអី អត់ដែរសូវទល់เลย អូទល់អត់អីទេអាហ្នឹងមិនមែនខ្សោយពវៀនទេចាអាលាក ចាលៀក បាទ វាចេះតែកាហាយចឹងណា បាទ ចា ហើយញ៉ាំថ្នាំខ្ញុំអស់ពីកំប៉ុងមកហ្នឹង ចាអស់ពីកំប៉ុងហើយ ពីខែអីចឹង ចាពីខែ ខែពីខែជាង ពីខែជាងហ្នឹង បាទ អូ ពេលទៅវារៀងអន់កាហាយអន់រៀកចឹងណា បាទ ហើយ បានធូរច្រើនណា បានធូរច្រើន ណា កុសខ្យល់ក៏អត់កុស ហើយមានអាការៈអីផ្សេងទៀតទេមានឈឺសន្លាក់ឈឺក្បាលឈឺអី ឈឺ រោគស្ត្រីអីទេ ចារោគសត្រីដែរ ដល់ញ៉ាំរួចទៅវាមានមានបានដឹងថាបានល្អប្រសើរ ល្អ ខ្លះខ្លះទេ ល្អ តែញ៉ាំបាត់ហើយអាការៈចាយក៏ពេចកប៉ុកមែនទេដល់ពេលមួយមហារិច តែខ្ញុំផឹកណាំនឹងហើយដូចថាមានកម្លាំងមានកំហែងហ្មងណា បាទ ដូច តែមើលដៃខ្លួនឯងឃើញប្លែកទេ កាលមុនខ្ញុំស្រក់សាច់តា បាទ ដល់ពេលបងគាត់ថាអឺបងឯងលើរៀងដូចឡើងគីឡូ ឃើញមុខមាត់អីឃើញប្លែកឡើងឈាមឡើងអីជាងមុនឯងមានដៃតាមដានទេ តាមដានសូម្បីប្អូនខ្ញុំក៏មកគាត់ថាដែរថាឥឡូវហែងរៀងមានសាច់ជាងមុន បាទ ផឹកណាំអីដល់ពេលខ្ញុំប្រាប់ថា ដូចភ្លីថ្លាជាងមុនណា បាទ ហ្នឹងហើយដល់ពេលអីគាត់ ចៃមើលដៃខ្លួនឯងដៃក្រហមជាងមុនអីដែរតាមដានទេ ក្រហមតាមុន បាទ ហ្មងនេះហ្មងឆ្លេឆ្លេ បាទ ហ្មង គ្រប់អ្នកញ៉ាំ1000ទាំង1000ដំបងមុនគេគឺដៃឡើងក្រហមហ្មង ចា ចា មូលហេតុមកពីឡើងឈាម ចា វាបំពេញក្របឈាមពេញ ចា អញ្ចឹងតែខ្វះក្របឈាមខ្សោយហ៎ ចា អញ្ចឹងខ្វះក្របឈាមគាត់តែចាក់ថ្នាំណាក៏អស់2 300ឡាដែរមួយខែហើយពេទ្យតម្រូវយើងញ៉ាំពៅខ្លាំងណាស់ដើម្បីបំពេញក្របឈាមឡើងវិញ ចា ហើយត្រង់តែបំពេញបានរាប់ខែ ចា តែញ៉ាំថ្នាំនេះតែប្រហែលថ្ងៃឡើងក្របឈាមពេញបឹបបអស់ចាអញ្ចឹង ចាមែនតាខ្ញុំគ្រាប់ឈាមក៏ខ្វះដែរ បាទ ទៅពេទ្យក៏គេថាខ្ញុំខ្វះហ្នឹង អេតាំងពីញ៉ាំនេះហើយមានតែពេទ្យទេទេ អត់ដែរទេអត់ដែរសើទៅឯង មកវាស្រួលខ្លួនឯងខ្ជិលទៅហ្មងហ៎ ចាទៅញឹក ឥឡូវស្រួលខ្លួនហើយខ្ជិលទៅហ្មង អត់ទៅ ជាហើយ ជាហើយអត់ទៅ ទៅក៏មិនឃើញមានឃើញអីទេបើចាយផឹកអស់ឡើង2ខែហើយ ពីខែហ្នឹង ជំងឺក៏បីកប៉ុកជាអស់ហើយ ហ្នឹងហើយ តែទោះជាយ៉ាងណាខ្ញុំសូមសំណូមពរថាបើមានលទ្ធភាពគួរញ៉ាំបន្តទៅ ចា ព្រោះវាមិនថ្លៃអីប្រហែលទេ ចា មកកំប៉ុង95ពីកំប៉ុង180យើងញ៉ាំបាន3ខែ ចា អញ្ចឹង180 3ខែយើងចែកមកវាសល់តែមួយខែ60ទេ ចា អញ្ចឹងមួយខែ60មានតែមួយថ្ងៃចាយអស់តែអឺ2ដុល្លារទេជាមធ្យមណា ចា បាទអញ្ចឹង2ដុល្លារវាមិនច្រើនទេ ចា គួរញ៉ាំអាហារអំពនញ៉ាំទឹកតិចកម្មញ៉ាំអីក៏មកមកដបវាក៏3 4រៀលដែរអាសុទ្ធណា ចា បាទចាយគិតបើប្រៀបធៀបនឹងប្រសិទ្ធភាពគឺវាខុសគ្នាដាច់ ចា ចឹងញ៉ាំអានេះគឺវាថោកណាស់ខ្ញុំចង់និយាយចឹង ចា ហើយឈឺបាលជំងឺបានគ្រប់មុខ ចា បើចាយឈឺទៅវាយថ្នាំពេទ្យឈឺកាពះគេឲ្យថ្នាំកាពះឃើញទេ ចា បាទមិនមែនតែជាក៏មិនតែជាឬដូងបាតមិនតែជាស្លាកមិនតែជារោគស្ត្រីណាឃើញទេ ចា និយាយទៅឈឺមួយមុខទិញមួយមុខ បាទឈឺមុខតែញ៉ាំមុខអានេះញ៉ាំជាទាំងអស់ ឆ្នាំខ្មែរមួយមុខតាអាចជាបាន អានេះមិនមែនថ្នាំខ្មែរសូត្របល័យមុនអាគមអីទេណា ចា ខ្ញុំយកទៅពិសោធន៍តាមបែបវិទ្យាសាស្ត្រអស់ហើយណា ចា ពិសោធន៍អត់មានសារជាតិប៉ះពាល់អីទាំងអស់ ចា ញ៉ាំទៅមានតែជួយបង្កើនកម្លាំងបង្កើតក្របឈាមហើយបង្កើតអង្គតកទៅប្រឆាំងជំងឺមហារីក ចា ល្បីដល់អាមេរិកល្បីដល់គ្រប់ប្រទេសអស់ហើយ ចា ចែមិនបានមើល Facebook ទេ ឃើញតា បាទ ចាឃើញ ចុះចុះមុនទិញហ្នឹងចែដឹងតាមរយៈណាដែរ ដឹងតាមគេបង្ហោះតាម Facebook អញ្ចឹងហ៎មើលតាម Facebook ហ្នឹងហើយ បង ឃើញគេកម្មហារីកច្រើនเนาะដល់ពេលចឹងភ័យខ្លួនเนาะអញ្ចឹងទិញការពារមុនហើយ ឥឡូវជឿណាស់ចា ជឿ តែឃើញខ្លួនឯងរឹងមាំអញ្ចឹង បើអត់ជឿផឹកឡើងអស់ពី តែពីមុនឡើយដែរញ៉ាំថ្នាំអីផ្សេងហ៎ ដែរតាច្រើនអី ច្រើនហ្មង តែផឹកទៅ អត់ត្រូវ អត់ត្រូវ គិតជាលុយអស់ច្រើនហ៎ ចាអស់អស់ច្រើន គាត់អឺហូបច្រើនមុខប៉ុន្តែ តាមពេទ្យក៏ច្រើន ដំបូងគាត់ហូបត្រូវ បាទ បន្ទាប់មកប្រហែលជាចន្លោះខែទៅមួយខែ លែងត្រូវ គាត់ហូបលែងត្រូវ អាហ្នឹងអញ្ចឹងហ៎ តែនៅខាងលោកគ្រូគាត់អាចហូប ដាក់ទៅដឹងហ្មងអានេះ មិនលេងទេ គាត់ហូបទៅត្រូវ អ្នកដែលឈឺដេកកតេលរៀបផ្ដាំមកជួយណាទៅរស់វិញ ចា ឯងមិនរឹងកុហកណា ចាហ្នឹងហើយ បាទ ឆ្លាំងណាស់ហ៎ ហី ចែចូល ចែមិនមើល Facebook ចូលមើល Facebook ខ្ញុំមើល ពីតាមហារិចនេះតែយឺតខុសតាមអាទិត្យខុសអត់មានរងចាំអីត្រដល់អាទិត្យក្រោយខ្ញុំទិញអត់ទេណាខ្ញុំខ្ញុំបញ្យល់ ចែសម្រាប់ចិត្តត្រូវហើយដែលដែលភ័យខ្លាចឈឺអីទិញញ៉ាំបកាទិញញ៉ាំ ខ្លាចខ្លាចឈឺ តែមិនទិញបកាមុនហើយ អរេចែញ៉ាំបន្តទៅ ពួកអីឆ្លប់បងខ្ញុំគាត់របូតមួយហើយមានជំងឺហ្នឹង អញ្ចឹង ចា បងបកាអី បងបកា អូកើតមហារីក ចាអឺគីនៅស្បូន អូគាត់មកយ៉ាលួយហ៎លួយ គាត់ដុំគី អាលួយអត់ គាត់វះ3ដងវាអត់អលួយទេដុំគីហ្នឹង វះកើតវះកើតហ៎ ចាវះកើតវះកើត អាចសាច់កាចមិនស្រួល សាច់កាច សាច់កាចមហារីក ហើយគាត់ទិញញ៉ាំដែរទៅ ទិញញ៉ាំហើយទៅបាត់ហើយ ទៅបាត់ហើយ អូ ហើយឆ្នាំនោះអត់តាន់មានទេ បាទ ចា ក្នុងគ្រួសារយើងបើមានអ្នកណាមួយកើតណា ចា យើងគួរតែទៅពិនិត្យទាំងអស់ ចា ព្រោះតែកើតម្នាក់មហារាជវាជាកោសិកាតពូជ ចា ទី1តពូជ ចា ទី2គឺកើតដោយសារយើងញ៉ាំចំណីអាហារប្រេះផ្ដាស់ ចា អញ្ចឹងណា ចា អញ្ចឹងអាតពូជនេះសំខាន់ណាស់អញ្ចឹងអ្នកដែលកើតមហារាជកើតម្នាក់គេតម្រូវឲ្យមកគ្រួសារហ្នឹងទៅពិនិត្យទាំងអស់ ចា ចាគិតអញ្ចឹងត្រូវហើយ ចា បងបង្កើតធ្លាប់កើតហើយអាយើងក៏អត្រាខ្ពស់ ចា អត្រាខ្ពស់ចាមិនដឹងកើតឥឡូវទេប៉ុន្តែពេលអាយុ50 50 60ឆ្នាំអាចកើត ចា ថាមើលឃើញ បាទមហារាជមានគ្រប់លើរាងកាយមនុស្សទាំងអស់ ចា យើងខ្សោយពេលណាវារិចពេលហ្នឹងយើងអត់ខ្សោយមើលឃើញទេវាក្រាបអន្តកយើងទៅវាយកំចាត់វាស៊ីយើងបើខ្លាំងឈ្នះវាយើងខ្សោយវាចាប់ដើមកើតវាអញ្ចឹងណា វាកើតឡើង បើយើងខ្លាំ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 ងរហូតដល់អាយុ70 80 90វាអត់មានឱកាសកើតទេ ចា អញ្ចឹងណាយើងរស់រហូតដល់70 80ឆ្នាំហ្នឹងទៅ នៅហ្នឹងគេហៅអីគេ គេហៅអ អេច្បារមូន ក្រុងច្បារមន ហ្នឹងហើយក្រុងច្បារមូន សង្កាត់ក្រោដុំ បាទ ហើយនេះភូមិកាប់ទូក អូភូមិកាប់ទូក ចា សង្កាត់ កណ្ដោលដុំនេះ ក្រុងច្បារមូន ចា អឺនៅចិត្តរង្វង់មូល មានក្តានមួយប្រេះមួយ ចា បាទ ចា ក្តានមួយប្រេះមួយនៅក្រុងច្បារមូនខេត្តកំពង់ស្ពឺ ចា គេចឹងអរគុណ បាទអញ្ចឹងអរគុណច្រើនណាស់ដែលចែកបានប្រសិទ្ធភាពបាទអរគុណច្រើនណាស់ដែលសុខភាពល្អបាទ